ឡាន Nissan ដែល collector ទាំងអស់គ្នារងចាំបានមកដល់ហើយចង់ដឹងស្អាតប៉ុណ្ណាតោះមក unboxing ជាមួយ admin ទាំងអស់គ្នានៅពេលដែលយើងចាប់ផ្ដើមបើកប្រអប់ភ្លាមយើងឃើញ accessory ជាច្រើនដែលមកជាមួយនឹងឡាន model មួយនេះឡាន model collector ទាំងអស់គ្នានេះគឺជាឡាន Nissan Skyline GTR R34 Nismo customizedដែលមានទំហំ1លើ18ប្រវែង26សង់ទីម៉ែត្រហើយឡានម៉ូដែលមួយនេះគឺជា limited edition ដែលមានតែ999លើពិភពលោកហើយឡានដែលអ្នកទាំងអស់គ្នាកំពុងឃើញហ្នឹងគឺលេខ587មានន័យថាលេខហ្នឹងគឺ587លើ999លើពិភពលោកអញ្ចឹងអ្នកទាំងអស់គ្នាសំណាងដែលបានឡានម៉ូដែលមួយនេះចូលក្នុង collection អ្នកទាំងអស់គ្នាហើយឡាននឹងទៅបញ្ចូល stock ថ្មីថ្មីឡានម៉ូដែលមួយនេះគឺជា official license product របស់ Nissan Motor Corporation ដែលបញ្ជាក់ថាឡានម៉ូដែលមួយនេះគឺផលិតដោយមានការអនុញ្ញាតពីក្រុមហ៊ុន Nissan ទៅពេលដែលយើងបើកប្រអប់ភ្លាមយើងឃើញ machine model ដែលមានទំហំ1លើ18មកជាមួយនឹងឡានម៉ូដែលមួយនឹងជម្រាបថាឡានម៉ូដែលមួយនេះគឺជា high end die cast model ដែលមានគុណភាព premium ស្អាតខ្លាំងមើលទៅអត់មានកន្លែងទាស់ទេហើយដូចជាមួយនឹងឡាន Nissan R34 Nismo មែនទែនអញ្ចឹងហើយយើងអាចបើកទ្វារសងខាងហ៊ូត machine ខាងមុខជាមួយនឹងហ៊ូតខាងក្រោយអីដែលពិសេសគឺយើងមាន accessory ជាច្រើនដូចជា hydraulic engine crane ហើយជាមួយនឹង pad carbon ដែលសម្រាប់បិទនៅខាងក្រោមបងប្អូនគ្នានៅពេលដែលយើងបើកហ៊ូត machine ខាងមុខ machine របស់ឡាននឹងគឺដូចជាមួយនឹងឡានមែនទែនអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់ Nissan ហើយជា real fan របស់ Nissan ពេលដែលគាត់ឃើញ machine ដែលមាននៅក្នុងឡាននឹងគឺអេមខ្លាំងហ្មងគាត់ស្រឡាញ់ពេញចិត្តខ្លាំងហ្មងណាអូជម្រាបអ្នកទាំងអស់គ្នាថាឡានម៉ូដែលមួយនេះគឺចង្កូតស្ដាំដោយសារថាឡានម៉ូដែលមួយនេះស្អាតខ្លាំងអញ្ចឹង admin អត់បាន voice over លើវីដេអូនឹងយូរទេអញ្ចឹងទុកឲ្យអ្នកទាំងអស់គ្នា enjoy ភាពអស្ចារ្យរបស់ឡានម៉ូដែលមួយនេះក្នុងវីដេអូនឹងទាំងអស់គ្នាណា